my god Hello សួស្តីអ្នកទាំងអស់គ្នានេះគឺជាវីដេអូបង្ហាញពីសកម្មភាពខ្លះៗដែលពួកខ្ញុំធ្វើដំណើរទៅកាន់ខេត្តកែបជាមួយនឹងផ្សារក្តាមបើចង់ដឹងថាខ្ញុំទិញអីបានខ្លះមានអីខ្លះមកតាមដានវីដេអូនេះតាំងពីដើមរហូតដល់ចប់ទាំងអស់គ្នាតើនៅផ្សារក្តាមមានអីលក់ខ្លះហើយខ្ញុំទិញអីបានខ្លះឥឡូវខ្ញុំកំពុងតែធ្វើដំណើរដើរចូលទៅកាន់ផ្សារក្តាមដើម្បីទិញក្តាមគឺមិនភ្លេចទេឲ្យតែមកផ្សារក្តាមម្ដងណាគឺតែងតែទិញក្តាមយកទៅញ៉ាំនៅឯមាត់សមុទ្រមើលទឹករលកបក់ល្វិចឥឡូវកំពុងតែដើរចុះពីខាងលើចុះទៅក្រោមហើយមានបងប្អូនយើងជាច្រើនគាត់ជាអ្នកលក់គាត់អូនជួយទិញក្តាម1គីឡូ2គីឡូអូនអីបកងអីនេះបកាម៉ាក់អីនេះប៉ុន្តែខ្ញុំថា no អត់អីទេបងអត់ទិញទេបងខ្ញុំមានម៉ួយថ្មីឥឡូវខ្ញុំក៏កំពុងតែដើរទៅរកម៉ួយដែលធ្លាប់ទៅទិញគាត់រដងទិញក្តាមទិញអីយកមកញ៉ាំអញ្ចឹងណាឥឡូវកំពុងតែអោនមើលទិញក្តាមពួកគាត់1គីឡូប្រមាណតថ្លៃតាមដឹងទៅបន្ទាប់ពីទិញក្តាមហើយក៏មកមើលខាងប្រភេទមឹកអាំងត្រីអាំងបកងអាំងឯទៅប្រភេទគេអាំងណាអានេះគឺខ្ញុំបានទិញមឹកអាំងចំនួន20ចង្កាក់គឺមឹកគាត់គឺស្រស់មែនតើហើយមឹកអាធំនេះគាត់ថាសួរទេអត់បានទិញទេភាសាវាតម្លៃគូសំដែរប៉ុន្តែគាត់ថាគ្នាតិចទិញច្រើនតិចក៏អត់កើតតបពីទិញហើយក៏យើងបានមកដល់កន្លែងអង្គុយហើយយើងក៏ថតពីសកម្មភាពខ្លះទៀតជាពិសេសគឺមុនញ៉ាំអីនឹងតែម្ដងរៀបឲ្យស្អាតហើយថតចែកឲ្យបងប្អូនមើលតែខ្ញុំទិញឲ្យបានខ្លះទិញបានក្តាម1គីឡូមឹក20ចង្កាក់ oyster មកប្រអប់ត្រីមួយជាមួយនឹងត្រីងៀតអីទៅហើយមិនភ្លេចទេជាមួយនឹង Gainsberg Snow ទៅដល់ណាក៏មានដែរគឺឈៀតែម្ដងតិច Gainsberg Snow គឺតិចមែនតើ Gainsberg cool like that ហើយបងប្អូនមកមើលមកឲ្យអូយទៅណោមែនតើតែម្ដងឥឡូវឈៀនៅតុកមិនអស់ចិត្តងើបចេញពីតុកមកឈៀម្នាក់ឯងជាមួយនឹងបរិយាកាសដ៏ស្រស់ស្អាតស្រូបខ្យល់បរិសុទ្ធពីទឹកសមុទ្រវ៉ាវគឺឈៀតែម្ដងគឺស្រស់ស្រាយមែនតើវីដេអូនេះមានតែប៉ុណ្្នឹងទេអរគុណអ្នកទាំងអស់គ្នាដែលបានទស្សនាវីដេអូនេះតាំងពីដើមដល់ចប់